ពីថ្ងៃទី4ដល់ថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2016ការិយាល័យកុមារជំទង់និងយុវជនរបស់ព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញបានរៀបចំកម្មវិធីបូជនីចរលើចម្ងាយផ្លូវប្រហែលជា13គីឡូម៉ែត្រលើភ្នំបូកគោសម្រាប់យុវជនយុវនារីភូមិភាគភ្នំពេញក្រោមប្រធានបទយុវជននិងសេចក្តីស្រឡាញ់ដោយមានលោកអភិបាលអូលីវីយេឈ្មីតហូស្លេជាអ្នកអប់រំនិងណែនាំដើម្បីឲ្យយុវជនយុវនារីមានឱកាសរីកិតរួមគ្នាចែករំលែកបទពិសោធន៍អំពីជំនឿលើព្រះយេស៊ូវគ្រីស្ទចំពោះគ្នាទៅវិញទៅមកនៅក្នុងសេចក្តីស្រឡាញ់កម្មវិធីបូជនីចរនេះមានដំណាក់កាលដូចតទៅយុវជនយុវនារីកាតូលិកភូមិភាគភ្នំពេញមានចំនួន250នាក់បានមកជួបជុំគ្នានៅព្រះសហគមន៍សន្តអូគូស្ទីនខេត្តកំពតដើម្បីត្រៀមខ្លួនធ្វើបូជនីចរលើភ្នំបូកគោនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2016បន្ទាប់ពីធ្វើការបែងចែកជាក្រុមក៏មានអភិបូជាបើកដំណើរបូជនីចរនេះដោយលោកអភិបាលអូលីវីយេនៅក្នុងធម្មទេសនាលោកអភិបាលអូលីវីយេបានមានប្រសាសន៍ថានឹងពុទ្ធញ្ញាឈោដែលជាពេលវេលាដើម្បីដើរមិនមែនដើរដើម្បីដើរប៉ុន្តែដើរដើម្បីកែនៅក្នុងជីវិតរបស់យើងយុវជនយុវនារីត្រូវសម្លឹងមើលព្រះយេស៊ូវគ្រីស្ទគឺពេលដើរសូមដើរដោយសុខគំដោយអធិដ្ឋានដោយគិតអំពីដំណើរជីវិតរបស់ខ្លួនដោយភ្ញាក់ស្មារតីឲ្យយើងទៅជាមនុស្សថ្មីដោយសារព្រះយេស៊ូវជាពេលយើងអរព្រះគុណព្រះអង្គដែលយើងជឿថាយើងអាចទៅជាមនុស្សម្នាក់ប្រសើរឡើងប្រសើរឡើងតាមរបៀបព្រះគ្រីស្ទនៅក្នុងព្រះគ្រីស្ទនិងជាមួយព្រះគ្រីស្ទអាមែនវិធីបន្ទាប់គឺយុវជនយុវនារីទាំងអស់បានចូលរួមអធិដ្ឋានសម្រាប់ការត្រាស់ហៅរហូតដល់ម៉ោង10ផងដែរព្រឹកថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2016មុនចេញដំណើរទៅភ្នំបូកគោយុវជនយុវនារីទាំងអស់បានទទួលការអប់រំលើកទី1ពីលោកអភិបាលអូលីវីយេក្រោមប្រធានបទព្រះជាម្ចាស់មានព្រះហឫទ័យប្រណីសណ្ដោសចំពោះយើងលោកអភិបាលបានសង្កត់ធ្ងន់ថាយើងទទួលជំនាញទី1ដ៏សំខាន់គឺទទួលស្គាល់ថាយើងជាបងប្អូនគ្នាប៉ុន្តែដើម្បីទទួលស្គាល់ថាយើងជាបងប្អូនគ្នាទៅយើងត្រូវការទឹកអំពីជីវិតរបស់យើងដែរដំណាក់កាលទី1នេះជាពេលវេលាដើម្បីរិះគិតអំពីជីវិតផ្ទាល់ខ្លួនដោយប្រៀបធៀបការធ្វើបទពិសោធន៍របស់ព្រះយេស៊ូវនៅលើវាលរហោស្ថានសូមកុំឲ្យយើងយកក្រពះជាព្រះដោយដឹងថាសម្បុកកក់ក្តៅរបស់ខ្ញុំណែនាំឲ្យខ្ញុំមានការល្បួងច្រើនណាស់ពេលយើងធ្វើដំណើរឲ្យយើងជឿថានៅថ្ងៃនេះព្រះយេស៊ូវចាប់ដៃយើងខ្ញុំដើម្បីណែនាំឲ្យរកឃើញជីវិតដ៏ពិតប្រាកដអំពីព្រះរាជាជាយើងឬទឹកពីព្រះគ្រូសម្បុកឧបណារបស់ខ្ញុំណែនាំឲ្យខ្ញុំមានការគួងឆានណាព្រះជាសម្បុកអំពីនេះនៅសូមណារីផងគួរដើម្បីឲ្យសុដំណើររបស់យើងទៅលើទៅពុពុលភ្នំដូចជាដំណើរទៅក្នុងទូចិត្តរបស់យើងជាមួយព្រះយេស៊ូវដោយជឿថានៅថ្ងៃនេះព្រះយេស៊ូវចាប់ដៃខ្ញុំ The name 9-1-2
ឲ្យទុំរកឃើញជីវិតអំពិតមកដល់ដើម្បីឲ្យឆ្នាំនេះទៅជាឆ្នាំអស្ចារ្យពិសេសសម្រាប់យុវជនពុទ្ធិរបស់តែមូលអរគុណសូមយើងលើកផ្លាកក្រុមយើងក៏បានដែរហើយយើងនឹងយើងមានក្រុមយើងប្រសិនបើពេលនេះដែលយើងសូមអរដំដាល់ដែលមានទឹកភ្លៀងខ្លះខ្លះយើងសូមព្រះជាម្ចាស់គង់នៅជាមួយយើងដើម្បីឲ្យយើងចូលយ៉ាងជ្រៅនៅក្នុងភាពស្ងៀមស្ងាត់នៃដួងចិត្តរបស់យើងនិងដើម្បីឲ្យព្រះយេស៊ូវមានឱកាសដើម្បីជួយយើងក្រោយពីទទួលការអប់រំពីលោកអភិបាលយុវជនយុវនារីទាំងអស់បានធ្វើដំណើរបុជនីចរទៅលើភ្នំបូកគោដោយបានធ្វើដំណើរដោយថ្មើរជើង3គីឡូម៉ែត្រមុនដល់រូបសំណាក់លោកយាយម៉ៅជាទីកប់ព្រះហត្ថលេខាព្រះជាម្ចាស់សូមព្រះអង្គការគិតទៅដល់នេះលើស្បែកទាំងឡាយហើយក្រុមក៏ពុទ្ធិនទៅដល់បុត្រពេញដែរអរគុណតែមកទីជាមេត្តាព្រះអង្គចាសូមជួយអង្គការព្រះអង្គអូយសត្យាងាយបានអូសងដឹងថាឆ្វាយដូចកាយរួមផ្លូវដល់រូបសំណាក់លោកយាយម៉ៅយុវជនយុវនារីបានទទួលការអប់រំជាលើកទី2ពីលោកអភិបាលអូលីវីយេនៅដំណាក់ស្ដេចក្រោមប្រធានបទធ្វើឲ្យព្រះហរតីប្រណីសដោរបស់ព្រះគ្រីប៉ះបេះដូងខ្ញុំលោកអភិបាលបានដាស់តឿនយុវជនយុវនារីថាពេលយើងធ្វើដំណើរឲ្យយើងនៅស្ងៀមស្ងាត់ខ្លះដើម្បីទុកឲ្យព្រះជាម្ចាស់ចូលក្នុងជីវិតរបស់យើងដើម្បីឲ្យយើងទទួលជីវិតថ្មីដោយលោកអភិបាលបានលើកនៅ4ចំណុចដើម្បីឲ្យយុវជនយុវនារីកម្ពុជារីកិតគឺទី1ព្រះបិតាដើររកខ្ញុំទី2ព្រះបិតាថែរក្សាខ្ញុំព្រះបិតាកាត់ក្តីខ្ញុំមិនវិនិច្ឆ័យខ្ញុំនិងទី4ព្រះបិតាលើកលែងទោសឲ្យខ្ញុំដោយព្រះហឫទ័យអំណរពីពេលមើលមហាសមុទ្រម្ដងម្ដងពីលើនេះពិសេសពីលើកាស៊ីណូចាប់យើងមានអារម្មណ៍ថាពិតមែនមហាសមុទ្រគ្មានផងដែរហើយមានជាសេកដេសអនឡាញទូទាំងរបស់ពេជ្រចាប់គ្មានផងដែរដោយសារអីពេជ្រចាប់ជាក្រោយមកយុវជនយុវនារីបានបន្តដំណើរទៅលើចម្ងាយផ្លូវប្រហែលជា10គីឡូម៉ែត្រទៀតគឺពីរូបសំណាក់លោកយាយម៉ៅរហូតដល់ព្រះវិហារកាតូលិកលើកំពូលភ្នំបូកគោតែម្ដងនៅក្នុងដំណាក់កាលទី2នេះគឺយុវជនយុវនារីបានដើរដោយអធិដ្ឋានដោយសូត្រផ្គំនិងដោយស្ងៀមស្ងាត់ដោយយកចិត្តទុកដាក់ដើម្បីទុកឲ្យព្រះយេស៊ូវយាងចូលក្នុងជីវិតរបស់គេរៀងរៀងខ្លួនអ្នកប្រតិ
ជនយុវនារីបានធ្វើដំណើរដល់ព្រះវិហារកាតូលិកលើកំពូលភ្នំបូកគោហើយលោកអភិបាលបានណែនាំឲ្យការអធិដ្ឋានគ្លីមួយនៅក្នុងព្រះវិហារនោះហើយក៏បន្តដំណើរឡើងភ្នំបូកគោដើម្បីអរព្រះគុណព្រះជាម្ចាស់ព្រះបិតាបានចាក់ព្រះវិញ្ញាណដ៏វិសុទ្ធយេមោលសន្តិទ្ធលយើងម្នាក់ៗដើម្បីឲ្យយើងទៅប្រកាសដំណឹងល្អដល់ពិភពលោកទាំងមូលAmen. Somme prédomine des tiens nous pieps au proca, prébeida, prébotra, nung prévignon d'ovisot, potien trépo oi op bonpon. Amen. Tchou min tchet meta carna d'ol prébeida, somme op bonpon an tchung oi ban soxan. Somme op prébun prémancha.ក្រោយមកទៀតយុវជនយុវនារីទាំងអស់បានធ្វើដំណើរត្រឡប់មកព្រះសហគមន៍សន្តអូគូស្ទីនខេត្តកំពតវិញដើម្បីបន្តការអធិដ្ឋានទេសេនិងដើម្បីទទួលអក្សរសញ្ញាលើកលែងទោសពីលោកអភិបាលនិងលោកបូជាចារ្យផងដែរថ្ងៃទី6ខែវិច្ឆិកាលោកអភិបាលបានបង្ហាញនៅវីដេអូស្តីអំពីសារលិខិតរបស់លោកអភិបាលក្រោយមកចូលរួមទិវាយុវជនពិភពលោកនៅប្រទេសប៉ូឡូញដោយលើកឡើងអំពីជីវិតរបស់សន្តិហ្វូស្ទីណានិងសន្តយូហានប៉ូលទី2សន្តម៉ាក់ស៊ីមីលីយ៉ាងកូលបេដើម្បីឲ្យយុវជនយុវនារីទីគិតខ្ញុំកំពុងតែជីវិតឬដែលបងជីវិតបងអត់ត្រូវមកទៅអាកាសញ្ញាឋានយូហានពូលទី2នៅទីក្រុងក្រាបកៅប្រទេសប៉ូឡូញសូមសេចក្តីសុខសាន្តរបស់ព្រះម្ចាស់ផងជាមួយបងប្អូននៅក្នុងឱ
អភិបុជាបិតលោកអភិបាលអូលីវីយេបានថ្លែងនៅក្នុងធម្មទេសនាថាឯនេះខ្ញុំឲ្យមួយពេញជំនន់ផ្លែបង្គត់ប្រទេសសំទូលតើជាមួយសំខែរេខសាវេដែលលោកនិមន្តទៅក្នុងវិទ្យុបែបនេះភាសារាភិយយើងជាបងប្អូនគ្នាយើងជាបងប្អូនទី1ឲ្យយើងស្រឡាញ់ព្រះជាម្ចាស់និងឲ្យយើងមានចិត្តតស៊ូយ៉ាងខ្លាំងដោយជឿថាព្រះយេស៊ូវគង់នៅជាមួយយើងឲ្យយើងឆ្លងឧបសគ្គនានាចំណុចទី2សូមទទួលស្គាល់អំពីព្រះហឫទ័យស្មោះត្រង់របស់ព្រះជាម្ចាស់ចំពោះយើងទី3ឲ្យយើងទៅជាទូតនៃសុខសន្តិភាពទី4ឲ្យយើងបន្តធ្វើជាគ្រីបបរិស័ទដែលសម្ដែងធម៌មេត្តាករុណានិងទី5ឲ្យក្រុមយុវជនទាំងអស់រៀបចំផែនការសកម្មភាពដើម្បីបន្តអប់រំបន្តធ្វើជាសាស្ត្រីបន្តធ្វើជាយុវជនដែលជាពន្លឺយ៉ាងពិសេសដើម្បីបំភ្លឺបងប្អូនឯទៀតឯទៀតខ្ញុំគេមកឋានព្រះជាម្ចាស់សូមព្រះអង្គទានពូដោយពួកយុវជនទាំងអស់ដោយពទានដោយការរៀបជូនដល់របបបានមកស្អីអស់ដែលជួយកសាងសហគមន៍ឲ្យមួយថ្ងៃទៅមួយថ្ងៃដើម្បីឲ្យរួមគ្នាទៅជាសញ្ញាសម្គាល់នៃមហាឫទ័យបណ្ដៃសម្ដងប្រពុទ្ធនេះចូលមានចិត្តមេត្តាករុណាដូចព្រះវេតាមានព្រះហឫទ័យមេត្តាករុណាអាមែនព្រះសេចក្ដីនេះយើងបិទពុជាញាចូនៃពំពីបនំពេញដែលជាពុជាញាចូទី7យើងមានឱកាសមួយដើម្បីប្រមូលយុវជនពីទូទាំងពំពីយើងទាំង9មណ្ឌលសកម្មភាពនិងជាឱកាសមួយនៅក្នុងឆ្នាំនេះដែលជិតបិទឆ្នាំមហាករណាទីគុណណៃនាំឲ្យយុវជនកត់ម្ដងទៀតអំពីរបៀបដែលព្រះជាម្ចាស់ស្រឡាញ់យើងអំពីរបៀបដែលយើងជាអ្នកមានបាបពន្តែដឹងថាព្រះជាម្ចាស់លើកលែងទោសយើងជានិតប្រសិនបើយើងចង់កែប្រែចិត្តគំនិតពិតមែនព្រះជាម្ចាស់ថានៅក្នុងអពីថ្ងៃដែលយើងដើរដល់ភ្នំបូកគោយើងបានធ្វើដំណើរដល់វិសុទ្ធនៅក្នុងដូចចិត្តរបស់យើងចូលយ៉ាងជ្រៅនៅក្នុងវាលរហោស្ថាននៃជីវិតដើម្បីរកឃើញពន្លឺនៅលើភ្នំបូកគោពន្តែរត់ជារកឃើញពន្លឺនៅក្នុងជីវិតយើងដល់សាប្រេក្រីកងនៅនៅថ្ងៃនេះជាឱកាសមួយដើម្បីឲ្យខ្ញុំឲ្យប្រពោដល់យុវជនយើងទាំងអស់អីគេយល់ថាព្រះជាម្ចាស់ជាព្រះជាម្ចាស់ដែលមានព្រះជន្មដែលគង់នៅនឹងព្រះជន្មនេះណៃណោមឲ្យយើងធ្វើតែអរព្រះគុណព្រះអង្គនឹងកឹតយើងធ្វើយ៉ាងម៉េចដើម្បីការពារតែរិក្សាជីវិតដែលយើងបានទទួលនឹងជាពិសេសដើម្បីឲ្យជីវិតរបស់យើងរីកចម្រើនកុំឲ្យយើងកប់នៅក្នុងដីជីវិតរបស់យើងផ្ទុយទៅវិញឲ្យមួយថ្ងៃទៅមួយថ្ងៃយើងសັບព្រោះសញ្ញានៃសេចក្តីស្រឡាញ់ហើយនេះជាផ្លែដែលយើងទទួលពីជំនឿហើយនេះជាជីវិតដែលយើងបានទទួលពីព្រះជាម្ចាស់ចិត្តខាងនេះជាឱកាសមួយដើម្បីអរព្រះគុណព្រះជាម្ចាស់អរគុណការយុវជនដែលបានយកចិត្តដាក់គ្រប់ចំសកម្មភាពនេះនឹងកើតកុំរួមគ្នាក៏សង្គមយើងប្រកបដោយសន្តិភាពនឹងសេចក្តីស្រឡាញ់ជានិច្ចសូមបំរើជំនឿសេចក្តីស្រឡាញ់របស់ពុទ្ធិការរបស់បាទអស់រយៈពេល3ថ្ងៃកន្លងមកដែលយើងបានទទួលស្វាគមន៍យុវជនទូទាំងភូមិភាគខ្ញុំបានចាប់អារម្មណ៍អំពីរបៀបដែលយុវជនបានចូលរួមដើម្បីរិកិតដើម្បីអធិដ្ឋានដើម្បីរួមដំណើរជាមួយគ្នាទៅដល់ភ្នំបូកគោម្សិលមិញមកពីពួកគាត់ចូលរួមយ៉ាងសកម្មនៅក្នុងសកម្មភាពប៉ុន្តែចំណាប់អារម្មណ៍របស់ខ្ញុំលើពីនេះទៀតគឺការអធិដ្ឋានការរិកិតភាពស្ងៀមស្ងាត់ការគោរពពេលវេលាបង្ហាញអំពីចិត្តរបស់យុវជនដែលពិតជាមានបំណងរួមគ្នាដើម្បីចូលរួមសកម្មភាពបូជនីយជននេះយ៉ាងសកម្មទាំងចិត្តគំនិតដែរខ្ញុំជូនពរឲ្យយុវជនចេះរួមគ្នាដោយយុវជនដែលបានចូលរួមនៅ
3ថ្ងៃនេះមកពីការរួមរំគ្នានាំឲ្យយើងមានអំណរសប្បាយនាំឲ្យកម្មវិធីរបស់យើងមានរសជាតិមានអំណរសប្បាយនៅក្នុងខ្លួនអញ្ចឹងខ្ញុំសង្ឃឹមតែយុវជនចេះរួមរំគ្នាដោយជួយគ្នាទៅវិញទៅមកអធិស្ឋាននិងធ្វើអ្វីជាមួយគ្នាដើម្បីកសាងក្រមយុវជននិងព្រះសាគមរបស់យើងប្រកបដោយសេចក្តីសុខសាន្តនិងអំណរសប្បាយពិតមែនរួមលោកអភិបាលអូលីហ្គេអភិបាលមុនទីពេញជាទីគោរពជាទីស្រឡាញ់សូមគោរពលោកឪពុកបងប្រុសបងស្រីទាំងអស់នៅទីនេះកម្មវិធីបូជនីយចរ2016នេះគឺជាលើកទី7ដែលកាយឡ័យបានរៀបចំសម្រាប់ឲ្យយុវជនយុវនារីទាំងអស់ចូលរួមធ្វើដំណើរបូជនីយចរជាមួយគ្នាជារួមកម្មវិធីនេះគឺយើងបានធ្វើឲ្យយើងយល់ច្បាស់អំពីអត្តន័យនៃសេចក្តីស្រឡាញ់នឹងយុវជននិងមានការអប់រំពីលោកវិបាលឲ្យយល់អំពីព្រះហឫទ័យរបស់ព្រះជាម្ចាស់ជាពិសេសឲ្យយើងត្រៀមខ្លួនសម្រាប់ឆ្នាំគ្រួសារខាងមុខនេះក៏ដូចគ្នាផងដែរសម្រាប់កម្មវិធីបូជនីយចរនេះយើងដឹងថាมันមានយុវជនទាំងអស់ចូលរួមទេពីព្រោះមានតែយុវជនតំណាងតាមរលកម្មភាពតែប៉ុណ្ណោះហើយតែខ្ញុំសូមឲ្យយុវជនយុវនារីទាំងអស់ដែលនៅតាមកន្លែងមណ្ឌលសកម្មភាពមួយមួយត្រៀមខ្លួននិងត្រៀមចិត្តគំនិតសម្រាប់ទទួលការអប់រំណែនាំឆ្នាំ2017ក៏ដូចជាត្រៀមសម្រាប់បូជនីយចរនៅឆ្នាំ2017ខាងមុខនេះដើម្បីឲ្យកម្មវិធីក៏ដូចជាដំណើរការនៃយុវជនរបស់យើងមានកម្លាំងមានជំនឿនិងជាសក្ខីភាពសម្រាប់សង្គមដែលបង្ហាញមុខព្រះយេស៊ូវដល់អ្នកដទៃនៅក្នុងសង្គមតាមរយៈសកម្មភាពយុវជនយុវនារីភូមិភាគភ្នំពេញរបស់យើង។